យុវជនពីរនាក់ជិះម៉ូតូឌុបគ្នាក្នុងល្បឿនលឿនដល់ចំណុចផ្លូវកោងក៏ច្រឡទៅបុកខឿនផ្លូវបណ្ដាលឲ្យហោះប្លង់ទៅបោកក្បាលនឹងបង្គោលភ្លើងរួចធ្លាក់ចុះមកបោកក្បាលនឹងខឿនបន្ថែមទៀតបណ្ដាលឲ្យស្លាប់ម្នាក់ភ្លាមៗនៅកន្លែងកើតហេតុខណៈម្នាក់ទៀតបានរងរបួសស្រាលនាងម៉ោង1រំលងអធ្រាត្រចិញ្ចោលថ្ងៃទី8ខែតុលាឆ្នាំ2021ស្ថិតនៅរង្វង់មូលគួយកានុងសង្កាត់ស្រះចោខណ្ឌដូនពេញរាជធាន